អូនណាស់ខ្លះដែលចេះចាត់ញ៉ាំបហិតសាច់គោហ៎ឲ្យទិញគេចេះតើខ្លាញ់គេដាក់ធ្នាមនេះដាក់ធ្នាមនោះដើម្បីឲ្យຕົកបានយូរឥឡូវមករៀនធ្វើខ្លួនឯងហ្មងតើតែនាងថាងាយស្រួលធ្វើឲ្យឆ្ងាញ់ដូចគេលក់អញ្ចឹងហើយចំពោះគ្រឿងផ្សំនឹងក៏អត់មានអីបបាក់ដែរចាសជីដំបងយើងមានជាសាច់គោនឹងយើងប្រើជាសាច់សុទ្ធណាគឺខ្ញុំប្រើចំនួនកន្លះគីឡូបន្ទាប់មកយើងមានជាម្សៅ baking soda ម្សៅពោតឬក៏ម្សៅឆាក៏បានដែរម្សៅโรដីក៏សអទឹកត្រីម្រេចខ្ទឹមសឲ្យ អញ្ចឹងដើម្បីយើងនិយាយสรุปกันតើវាឆាប់ម៉ត់ឬក៏បងប្អូនអាចទិញជាសាច់កោដែលគេកិនស្រាប់ក៏បានដែរចាចំពោះខ្ញុំហ្នឹងគឺខ្ញុំកិនម្ដងពែកកដាលទេដូចសម្រម៉ាស៊ីនកិននេះវារៀងតូចអញ្ចឹងណាចាប់បន្ទាប់ពីកិនវាបានម៉ត់ល្មមហើយគឺខ្ញុំដោះដាក់ចានសិនបន្ទាប់មកបងខ្ញុំចាប់ដាក់កិនពែកកដាទៀតព្រោះតើកាលណាយើងកិនម្ដងទាំងអស់គឺវាអត់ម៉ត់ទេបងប្អូនគឺវានៅដុំដុំអញ្ចឹងណាហើយបើសិនជាបងប្អូនទិញសាច់កោដែលគេកិនស្រាប់បងប្អូនត្រូវយកសាច់កោណាដែលវាអត់មានខ្លាញ់ណាប យើងបន្ទាប់មកខ្ញុំមកដាក់ចានហើយដាក់ទឹកត្រីនឹងចំនួន1ស្លាបព្រាបាយអំបិលនឹងកលាស់ស្លាបព្រាកាហ្វេមកໃសរ៉ូឌី2ស្លាបព្រាកាហ្វេកសកលាស់ស្លាបព្រាបាយមកໃសដុតនំឬក៏ baking soda នឹងចំនួន1ស្លាបព្រាកាហ្វេហើយនេះគឺជាប្រអប់របស់វាបងប្អូនចា៎មើលទៅអសគេដាក់ថា baking soda បន្តបន្ទាប់មកយើងដាក់ជាមួយនឹងម្សៅពោតឬក៏ម្សៅឆាក៏បានដែរចំនួន2ស្លាបព្រាបាយម្រេចនេះបងប្អូនដាក់តិចឬច្រើនតាមចំណង់ចំណូលចិត្តបន្តបន្ទាប់ទឹកដែលយើងបានលាយមិញហ្នឹងបងប្អូនយើងដាក់វាចូលចំនួន4ស្លាបព្រាបាយហើយយើងគោឲ្យគ្រឿងតាំងប្រហែលហ្នឹងឲ្យវារលាយចូលជាតិគ្នាឲ្យសពមកចាំយើងយកវាមកចាក់ជាមួយនឹងសាច់គោរបស់យើងចាំយើងដាក់សាច់គោចូលក្នុងចានហើយចាក់ទឹកមិញហ្នឹងបន្តបន្ទាប់យើងចបល់វាឲ្យចូលជាតិគ្នាឲ្យសពល្អមកហើយចំពោះខ្ទឹមសហ្នឹងបងប្អូនចង់ដាក់ចូលហើយឬក៏អ ខាប់អញ្ចឹងទៅហើយយើងយកទុកក្នុងទូតកកន្លែងកោនឹងរយៈពេល1ម៉ៅទៅ1ម៉ោងកាលាចាប់បន្ទាប់ពីខ្ញុំយកចេញពីទូកមកឲ្យគឺយើងយកវាទៅកិនម្ដងទៀតហ្នឹងបងប្អូនចំពោះការកិនម្ដងទៀតហ្នឹងគឺវារៀបចាយពេលបែបហ្នឹងបងប្អូនដោយសារយើងធ្វើការកិនធ្វើយ៉ាងណាឲ្យវាខាប់ស្អាតល្អមែនតேណាហើយពេលកិនហ្នឹងខ្ញុំបានបើកមើលគឺបានពេលនេះយើងអត់នយកបានទេយើងត្រូវដាក់វាកិនបន្តទៀតតតែវាខាប់ស្អាតចូលគ្នាមែនតேហ្មងណាប៉ុន្តែដោយសារម៉ាស៊ីនកិនរបស់ខ្ញុំហ្នឹងក៏ បាទប asakan ជាម៉ាស៊ីនបងប្អូនខ្លាំងក៏តនដកវាចេញគឺកੰនវាលោតតវាខាប់ស្្អិតម៉ត់ចូលគ្នាហ្មងណាប៉ុន្តែប asakan ជាបងប្អូនកੰនតប៉ុណ្ណឹងដូចខ្ញុំគឺត្រូវយកវាទៅបុកក្នុងតបាលម្ដងទៀតឲ្យវាឡើងស្្អិតចូលគ្នាហ្មងណាបន្ទាប់មកយើងមកដាក់ដាំទឹកដើម្បីត្រៀមចំអិនជាមួយផហិតរបស់យើងឲ្យបងប្អូនគុំភ្លេចត្រៀមជាមួយនឹងទឹកត្រជាម្ចានផងដើម្បីយើងចលក់ដៃហើយនឹងចលក់ស្លាប់ព្រារបស់យើងគុំឲ្យវាជាប់ចឹងទៅបន្ទាប់មកយើងដុសសាច់ផហិតរបស់យើងនឹងដាក់ចូលលើបាតដៃយើងមកហើយយើង គោកវាឲ្យដាក់ចូលទៅក្នុងឆ្នាំងទឹកចំពោះទឹកនឹងមិនបាច់ទុកវាពុះខ្លាំងទេត្រឹមតែវាពុះបន្តិចបន្តិចអញ្ចឹងបានន័យថាយើងច្បាច់ច្បាច់សាច់ប៉ះតែគឺដួសដាក់ចូលទៅគឺអត់មានអីបបាក់ទេបងប្អូនហើយសាច់ប្រហិតហ្នឹងណានៅពេលដែលវាអណ្ដែតគឺវាស្អិនណៃប៉ុន្តែយើងមិនបាច់តនស្រង់វាភ្លៀងភ្លៀងទេយើងទុកវាខ្ទង់10នាទីអីសិនទៅចាំយើងស្រង់ចេញពីក្នុងទឹកហ្នឹងហើយយើងស្រង់ចេញពីក្នុងទឹកហ្នឹងត្រូវយកវាមកដាក់នៅក្នុងទឹកតិចទៀតណាបងប្អូនខ្ញុំបានត្រៀមទឹកជាមួយ បុសាក់ប្រហែលនឹងត្រូវយកវាទៅបុកម្ដងទៀតណាបងប្អូនប្រសតើកាលណាយើងអត់បុកទេគឺវាអត់ស្វិតទេចំពោះខ្ញុំគឺខ្ញុំផ្លិចបុកបងប្អូនអញ្ចឹងហើយសាច់ប្រហិតរបស់ខ្ញុំនឹងវាស្វិតដែរប៉ុន្តែអត់ស្វិតខ្លាំងទេអញ្ចឹងបើចែកបងប្អូនបើចង់ឲ្យស្វិតខ្លាំងមែនតើត្រូវយកវាទៅបុកក្នុងត្បាល់ម្ដងទៀតហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនមានជាមតិយោបល់ឬក៏ចម្ងល់អីអាចខមមិនបានណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ